រងបណ្ណាល័យ Digital ហ្នឹងផ្ដោតសំខាន់ទៅលើវិស័យ Digital យើងផ្ដល់នៅជាឧបករណ៍ផ្សេងៗដូចជា tablet ទូរទស្សន៍អា maintenance សម្រាប់ពេល3ឆ្នាំហ្នឹងផងដែរជូនទៅដល់កុមារក៏ដូចជាសហគមន៍គាត់ធ្វើការសិក្សាស្រាវជ្រាវតាមរយៈប្រព័ន្ធ Digital ផងដែរបណ្ណាល័យទី5របស់យើងដែលជាបណ្ណាល័យ Digital ហ្នឹងគឺយើងក្រុងនឹងសាងសង់នៅក្រុងរុនតាឯកខេត្តសៀមរាប ជាសួរអូនណាគ្រីសុខសប្បាយអត់អូន ចាសុខសប្បាយបង ថ្ងៃថ្ងៃហ្នឹងបងមានសំណួរខ្លះចង់សួរអូនពាក់ព័ន្ធពីបណ្ណាល័យ Digital ថ្មីដែលយើងគ្រោងនឹងធ្វើអញ្ចឹងណា ចា OK បានតាបង ចាអញ្ចឹងបងសូមសួរសំណួរទី1តើគម្រោងបណ្ណាល័យ Digital លើពីសៀវភៅមាននិយមន័យយ៉ាងណាចំពោះណាគ្រីដែរ ចាបងតាក់ទងជាមួយនឹងគម្រោងបណ្ណាល័យ Digital ហ្នឹងយើងផ្ដោតទៅលើវិស័យ Digital យើងផ្ដល់នៅជាឧបករណ៍ផ្សេងៗតាក់ទងជាមួយនឹងឧបករណ៍ Digital ជូនទៅដល់កុមារក៏ដូចជាសហគមន៍គាត់ធ្វើការសិក្សាស្រាវជ្រាវតាមរយៈប្រព័ន្ធ Digital ផងដែរហើយក្នុងនឹងផងដែរក៏យើងអត់ចោលនៅសៀវភៅទេយើងនៅតែមានសៀវភៅសម្រាប់ឲ្យគាត់ចូលអានដែលសៀវភៅទាំងអស់ហ្នឹងវាមានលក្ខណៈជាចម្រុះសម្រាប់ទាំងកុមារក៏ដូចជាយុវជននៅក្នុងសហគមន៍ហ្នឹងផងដែរ ចាអញ្ចឹងបងចូលដល់សំណួរទី2តើមូលនិធិសប្បុរសធម៌ដើម្បីកុមារនៅជនបទមានចក្ខុវិស័យបែបណាទើបបង្កើតគម្រោងបណ្ណាល័យ Digital លើកទី5ហ្នឹងនៅជាបណ្ណាល័យ Digital នៅរុនតាឯកដែរ សម្រាប់ចក្ខុវិស័យរបស់គម្រោងមូលនិធិរបស់យើងហ្នឹងគឺយើងចង់បើកចំហជាសាធារណៈឲ្យសាធារណជនហ្នឹងគាត់បានចូលរួមនៅក្នុងការអានសៀវភៅគាត់មានឱកាសនៅក្នុងការទទួលបានការអប់រំតាមរយៈការចូលអានសៀវភៅនៅក្នុងបណ្ណាល័យទាំងយុវជនទាំងកុមារដែលនៅតាមជនបទហ្នឹងហើយគោលដៅសំខាន់មួយទៀតគឺយើងចង់កាត់បន្ថយគម្លាតរវាងនៅការសិក្សារវាងនៅតាមជនបទជាមួយនឹងនៅតាមទីប្រជុំជនក៏ដូចជាទីក្រុងអីផ្សេងៗផងដែរព្រោះថាជាក់ស្ដែងទៅយើងឃើញថា កុមារនៅតាមជនបទហ្នឹងគាត់អត់សូវទទួលបានឱកាសច្រើនសម្រាប់នៅក្នុងការអប់រំក៏ដូចជាការអានសៀវភៅជាពិសេសទៅលើអវិស័យ digital ហ្នឹងទៀតសោតក៏គាត់មានអត់សូវជាមានឱកាសនៅក្នុងការទទួលបានអីទាំងអស់ហ្នឹងអញ្ចឹងយើងធ្វើវាដើម្បីជួយពួកគាត់ អញ្ចឹងសំណួរទី3បន្តទៀតហ្នឹងបងចង់សួរថាតើទីតាំងភូមិសាស្ត្រដែលយើងគ្រោងនឹងសាងសង់បណ្ណាល័យទី5ហ្នឹងនៅទីតាំងមួយណាដែរអូន ចាប់បងតាក់ទងជាមួយនឹងបណ្ណាល័យទី5របស់យើងដែលជាបណ្ណាល័យ digital ហ្នឹងគឺយើងក្រុងនឹងសាងសង់នៅក្រុងរុនតាឯកខេត្តសៀមរាប អញ្ចឹងសំណួរបន្ទាប់ទៀតបងចង់សួរថាតើទំហំទឹកប្រាក់នៅក្នុងការចំណាយសាងសង់បណ្ណាល័យហ្នឹងយើងត្រូវចំណាយអស់ប្រមាណដែរ ចាបងតាក់ទងជាមួយនឹងទំហំទឹកប្រាក់ដែលយើងត្រូវសាងសង់បណ្ណាល័យហ្នឹងគឺជារួមយើងចំណាយអស់6100ដុល្លារហើយក្នុងនោះផងដែរគឺយើងបូករួមទាំងសំណង់បណ្ណាល័យឧបករណ៍ផ្សេងៗនៅក្នុងបណ្ណាល័យសម្ភារៈសិក្សានិងឧបករណ៍ digital ដូចជា tablet ទូរទស្សន៍អីផ្សេងៗហើយលើសពីនេះជាពិសេសជាងនឹងទៅទៀតគឺយើងផ្ដល់នៅការ maintenance បានន័យថាការគ្រប់គ្រងតាមដានរយៈពេល3ឆ្នាំសម្រាប់បណ្ណាល័យរបស់យើងព្រោះថាយើងអត់ចង់ឲ្យបណ្ណាល័យដែលយើងសាងសង់ហើយយើងសាងសង់ហើយទុកចោលយកអត់មានការតាមដានអត់ដឹងថាបណ្ណាល័យហ្នឹងដើរទៅមុខទៀតយ៉ាងម៉េចទេអញ្ចឹងយើងបូករួមទាំងការ maintenance សម្រាប់ពេល3ឆ្នាំហ្នឹងផងដែរចា ចំពោះសំណួរបន្ទាប់បងចង់សួរថាតើសប្បុរសជនអាចឧបត្ថម្ភពីពេលណានិងតាមរយៈណាដែរអូន ចាសម្រាប់សប្បុរសជនដែលគាត់មានបំណងចង់ឧបត្ថម្ភគម្រោងបណ្ណាល័យរបស់យើងនេះគឺគាត់អាចឧបត្ថម្ភចាប់ពីថ្ងៃហ្នឹងរហូតដល់ថ្ងៃទី25ខែមេសាឆ្នាំ2025តាមរយៈ QR code ក៏ដូចជាមានទៅលើ caption ខាងលើផងដែរ OK ជាចុងក្រោយយើងខ្ញុំសូមអំពាវនាវដល់សប្បុរសជននិងម្ចាស់ជំនួយទាំងអស់សូមមេត្តាជួយឧបត្ថម្ភគាំទ្រក្នុងការសាងសង់បណ្ណាល័យទី5នេះបានដោយជោគជ័យសម្រាប់ជាជំនួយដល់កុមារនៅជនបទឲ្យមានចំណេះដឹងកាន់តែប្រសើរជាងមុនក កុំភ្លេចចូលរួមទាំងអស់គ្នាណាសូមអរគុណ